បងអីវ៉ាន់នៅឃ្លាំងចំចៅអស់នៅភ្ញៀវគាត់ចង់បានឥឡូវ បងភ្ញៀវហ្នឹងមកចាស់តម្លៃលើកមុនបងលក់ឲ្យគាត់ប្រហែលល្វែណាបងភ្ញៀវសួរថាទិញមួយកេះមានប្រហែលកំប៉ុងចុះបើទិញរាយតម្លៃម៉េច ឈប់ឆែកមើលសិនឈប់ហត់ឈប់សុកស្មាញគ្រប់គ្រងអាជីវកម្មបោះដុំនិងលក់រាយតាមបែបបច្ចេកវិទ្យាជាមួយ Localize ប្រព័ន្ធគ្រប់គ្រងដែលយល់ដឹងពីអាជីវកម្មខ្វះបំផុតនៅក្នុងប្រព័ន្ធតែមួយប៉ុន្តែអាចដោះស្រាយបានគ្រប់បញ្ហាឆែកស្តុកបានគ្រប់ឃ្លាំងក្នុងពេលតែមួយកំណត់ខ្នាតទំនិញច្បាស់លាស់ពីកេសមកកំប៉ុងឬឡូកំណត់តម្លៃពិសេសតាមអតិថិជនលក់មិនច្រឡំគ្រប់គ្រងបំណុលនិងច្បាស់ថាអ្នកណាជំពាក់ខ្លះ បងក្នុងឃ្លាំងចំចៅនៅសល់50កេសទៀត អញ្ចឹងជីបើខ្ញុំអូខេហើយចេញពីកាយបាតបានរហ័សចំណាយពេលមិនដល់1នាទី គាំទ្រផលិតផលជាតិដើម្បីអនាគតបច្ចេកវិទ្យាខ្មែរតោះតាក់ទងមកឌីម៉ូឥឡូវនេះដើម្បីទទួលបានការប្រាសាកល្បងដោយឥតគិតថ្លៃ។